តើអ្នកខ្វះពីទឹកប្រាក់បន្ថែមតែពិបាកប្រើប្រាស់របស់សេវាទូរស័ព្ទគុណភាពអនដល់ណាទៀតទទួលទឹកប្រាក់បន្ថែមពិតប្រាកដនិងរីករាយជាមួយសេវាទូរស័ព្ទគុណភាពអនដាច់គេមានតែពិសេសថាបញ្ចូលទឹកប្រាក់ចាប់ពីថ្ងៃទី31ដុល្លារដល់1វិច្ឆិកានឹងទទួលបានទឹកប្រាក់បន្ថែម 100% ពិសេសខាតប្រព័ន្ធទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជា